បងអូនអូនពូមីងខ្លះក៏ធ្លាប់តែឃើញអូនបរិយខ្ជូតខ្ជូតគួរឲ្យស្រឡាញ់អញ្ចឹងណាក៏បានឃើញថាអូនពីតូចយ៉ាងណាទេនេះចាតែនេះគឺគ្រាន់ណាកាលគាត់នៅឈឺអត់តាមបានទៅពេទ្យគឺអត់តាមបានប៉ុណ្្នឹងទេហើយគាត់ទៅព្យាបាលមួយរយៈបានបានជាសះស្បើយមកម្ដងតិចម្ដងតិចមិនងាយស្រួលទេបងអូនអ៊ំពូមីងយីតាកុំឃើញស្រស់សង្ហាខ្ជូតដូចរាល់ថ្ងៃហ្នឹងណាកុំគិតថាអូនហ្នឹងគឺជាឆ្មាអឺកូនកាត់កូនបរទេសអីមែនទេនេះរូបពិតតែម្ដងចាក្បាលខូចណាតែតាំងពីទូចមកអឺខ្ញុំសូមសរសើរបរិយគឺមានអ្នកខ្លះគាត់ថាចិញ្ចឹមឆ្មាធ្វើអីស្អុយផ្ទះស្អុយអីអញ្ចឹងវាជុះទៅពីទៅពីដាក់ក៏អាវដាក់អីវ៉ាវ៉ាន់ខំខែអីចឹងខ្ញុំចង់ប្រាប់ថាបរិយបើតែជាឆ្មាណាថាឆ្មាកំសត់អឺនិយាយរួមទៅដូចជាបងអូនពូមីងបានឃើញអញ្ចឹងក៏ប៉ុន្តែដឹងថាគេចេះចរិតគេនឹងខ្ជូតគួរស្រឡាញ់តាំងពីពេលណាទេគ្រាន់តែយកមកដល់នៅក្នុងបន្ទប់ខ្ញុំហ្នឹងយប់ថ្ងៃដំបូងគាត់ជួអឺខ្លាំងមែនតែនដល់ថ្នាក់ថាហៅញ៉ាំអីចឹងគឺអត់ព្រមញ៉ាំទេពេលខ្ញុំនឹកឃើញថាគាត់នៅតែមួយកន្លែងគេងស្ងៀមមួយកន្លែងចឹងបើគាត់ជាគាត់ជួអឺអីចឹងខ្ញុំក៏ទៅសុំខ្សាច់គេមកពេលហើយខ្ញុំទៅសុំខ្សាច់គេមួយចានមកយកមកដាក់នៅក្នុងផ្ទះហ្នឹងអីកូនតែដាក់ខ្សាច់ដាក់ដល់លើអាចារ្យខ្សាច់នឹងភ្លាមគេអឺអឺគេនោមគេអីចឹងណាអីអីក៏មាននិយាយម្ល៉េះហ្នឹងគឺខ្ញុំស្រឡាញ់ត្រង់ហ្នឹងហើយអ្នកដតីគេថាឆ្មាអគឺកខិចអីចឹងចាខ្ញុំខ្ញុំមិនដឹងថាឆ្មាទាំងអស់ដូចគ្នាទាំងអស់ឬមិនខ្ញុំមិនដឹងទេក៏ប៉ុន្តែអឺទោះបីថាគាត់កខិចអីក៏ដោយគាត់ជួបផ្ដេសផ្ដាសអញ្ចឹងយើងអាចនឹងបរៀនគាត់ទៅអញ្ចឹងណាដូចខ្ញុំនឹងបុរីអញ្ចឹងខ្ញុំអឺលើកគាត់មកដាក់នៅលើខ្សាច់គាត់អឺអឺគឺគាត់អឺអឺមករហូតហ្មងអត់ដែលផ្ដេសផ្ដាសដាក់លើខោអាវឬក៏កន្លែងណាអីផ្សេងឯរហូតដល់ពេលគាត់ធំអញ្ចឹងខ្ញុំបរៀនគាត់អឺឲ្យស៊ូចស៊ូចនៅក្នុងប្រគុណវិញម្ដងហើយទៅរំតាអាចស៊ូចស៊ូចបានអញ្ចឹងណាមិនងាយទេមួយរយៈធំពេលដែលគេចេះអញ្ចឹងគេពេលខ្លះណាគេជួសនៅអឺស៊ូចស៊ូចនៅប្រគុណគេពេលខ្លះទៅគេមកស៊ូចស៊ូចនៅប្រគុណខ្ញុំនេះខ្ញុំគិតថាវាស្ថិតនៅលើការបហាត់បរៀនយើងដែរអញ្ចឹងក៏មិនតែតតែមានការអត់ធ្មត់មិនមែនបហាត់បរៀនភ្លាមភ្លាមធ្វើឲ្យគាត់ចេះភ្លាមគឺអត់ទេខ្ញុំសូមបញ្ជាក់បងអូនអ៊ំពូមីងយីតាហើយបើសិនជាឃើញអូនក្បាលខូចអូនលេងច្រើនអីហ្នឹងកុំខឹងគាត់នឹងគឺជាសារជាតិរបស់គាត់ជាកូនសត្វទេព្រោះថាបើយើងតាំងចិត្តថាដាក់ចិត្តស្រឡាញ់មើលថែគាត់ហើយរឿងការចំណាយទាំងពេលវេលាលុយកាក់និងក្តីស្រឡាញ់ហ្នឹងគឺវាជារឿងធម្មតាបើយើងស្រឡាញ់ពិតចាំចាំមើលអត់ស្រឡាញ់ពិតប្រកបទេកុំចាំអីផ្ដល់ក្តីស្រឡាញ់ពិតប្រកបឲ្យតែគាត់គាត់ក៏ផ្ដល់ក្តីស្រឡាញ់ពិតមកឲ្យយើងវិញដែរដូចជាបរិយអញ្ចឹងគាត់ផ្ដល់ភាពកក់ក្ដៅមួយយ៉ាងឲ្យពួកខ្ញុំសប្បាយរីករាយរាល់ថ្ងៃ។